សួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយចឹងនេះខ្ញុំមកឆ្លៀតថតជាមួយនឹងទូរស័ព្ទមួយទឹកដែលកាន់តំកាត់ចូលបងប្អូនចឹងសម្រាប់ម្ដើមនេះគឺ Oppo A54 128G បងប្អូនណាចឹងហើយសម្រាប់ម្ដើមនេះគឺ RAM 4អញ្ចឹងសម្រាប់កាដូដែលថែមឲ្យបងប្អូនគឺមានឆ្នាំងសាកមានសបកមាន screen ប៉ុន្តែសម្រាប់កាដូនេះបើសិនជាបងប្អូនចង់យកកាដូទេគឺខាងហាងអាចធ្វើការដកជាសាច់លុយឲ្យបងប្អូនទាំងអស់គ្នាវិញបានណាOK អញ្ចឹងចង់ដឹងថាដកប្រមាណកុំភ្លេចមើលវីដេអូមួយនេះហើយចង់ដឹងថាតើទូរស័ព្ទនេះវាមិនអីមិនអញ្ចឹងបងប្អូនកុំភ្លេចតាមដានទស្សនាវីដេអូមួយនេះណាOK អញ្ចឹងនៅក្នុងដៃនេះគឺដូចប្រាប់បងប្អូនអញ្ចឹងគឺ Oppo A54 អញ្ចឹងការសម្រាប់ការបញ្ជា touch អីគឺអត់មានបញ្ហាអីទេបងប្អូនគឺ touch របស់គេគឺ smooth មួយអែមណាOK ហើយសម្រាប់ម្ដើមនេះដែរកាមេរ៉ាអីរបស់គេគឺនៅច្បាស់ធម្មតាទទួលយកបានបងប្អូន OK អញ្ចឹងសម្រាប់កាមេរ៉ាក្រោយគឺអែមបងប្អូនណាអានេះដោយសារតើកុងពលឺតិច OK បងប្អូន OK បងប្អូនអញ្ចឹងសម្រាប់កាមេរ៉ាក្រោយគឺវាមិនច្បាស់ទេ100%ទេប៉ុន្តែ90%ហើយអាចយកបានណាហើយសម្រាប់កាមេរ៉ាមុខក៏ OK ដែរបងប្អូនអាចយកបានអានេះដោយសារកុងពលឺចឹងសម្រាប់ព័ត៌មានលម្អិតបងប្អូនចង់ដឹងអាច chat មកកាន់ហាងមកហាងនឹងថតវីដេអូលម្អិតឲ្យបងប្អូនទាំងអស់គ្នាមើលហើយ OK អញ្ចឹងឥឡូវយើងសម្រាប់ម្ដងនេះយើងតេស្តរួចរាល់ហើយដំណើរការទាំងអស់មិនថា SIM មិនថា Wi-Fi ទេគឺអែមតែម្ដងណាអញ្ចឹងយើងតេស្តជាមួយនឹង SIM គឺបាន SIM ដាក់2ដំណើរការទាំងពីរជាមួយនឹង Wi-Fi គឺដំណើរការធម្មតាទាំងអស់បងប្អូនណាហើយសម្រាប់ការលេងអ៊ីនធឺណិតលេងអីគឺ smooth មួយអែមណា RAM 4 128G តិចទៀតខ្ញុំនឹងបង្ហាញ spec ឲ្យបងប្អូនទាំងអស់គ្នាមើលហើយអញ្ចឹងការបញ្ជា touch អីមួយអែមបងប្អូនឃើញវារត់ធម្មតាទេOK ឥឡូវយើងចូលមកមើល spec របស់វាវិញអញ្ចឹងគឺ RAM 4 128G បងប្អូន Oppo A54 Oppo A54 ណាចឹងសម្រាប់បញ្ហារបស់គេគឺអុចនៅកន្លែងផ្ទាំងសទូចទូចមួយបងប្អូនណាតែប៉ុណ្្នឹងឯងហើយសម្រាប់តម្លៃនេះគឺអីវ៉ាន់នេះគឺអត់ថ្លៃទេបងប្អូន45ដុល្លារបងប្អូនយល់ទៅមានឆ្នាំងសាកមួយគឺតម្លៃ6ដុល្លារហើយបងប្អូនហើយមានបិទ screen ឲ្យបងប្អូនមានជាមួយនឹងស្រោមទូរស័ព្ទឲ្យបងប្អូនទៀត OK ហើយសម្រាប់បងប្អូនអត់ចង់បានជាមួយនឹងឆ្នាំងសាកទេឬក៏ស្រោមយល់រួមបងប្អូនអត់យកទេឲ្យឆ្នាំងសាកហើយនឹងស្រោមប៉ុន្តែ screen គឺនៅតែបិទការពារឲ្យបងប្អូនទាំងអស់គ្នាដូចគ្នាអញ្ចឹងណាOK គឺតម្លៃដកឲ្យបងប្អូន5ដុល្លារគិតតែ40ដុល្លារទេ160,000រៀលតម្លៃនេះពិតជាធូរមែនតើបងប្អូនរូបរាងរបស់គេគឺនៅប៉ុណ្ណឹងស្ទើរប៉ុណ្ណឹងបងប្អូនណាចឹងបងប្អូនដែលចង់បានទិញឲ្យចាស់ចាស់ឬក៏អាចចង់បានទូរស័ព្ទតម្លៃមួយទឹកដែលមានតម្លៃធូរថ្លៃសមរម្យអីក្រោម20,000អាចមើល model មួយនេះបានណាព្រោះ model មួយនេះ RAM 4 128G បងប្អូនសម្រាប់អីវ៉ាន់ចេញថ្មីក៏200ជាងដែរហើយសម្រាប់ទីផ្សារតម្លៃរបស់វាបច្ចុប្បន្នក៏អត់ក្រោម50ដុល្លារដែរបងប្អូនប៉ុន្តែអីវ៉ាន់នេះគឺខាងហាងចែកគ្នាប្រើទេតម្លៃ40ដុល្លារកាត់ចូលធូគឺហាងលក់ធូឲ្យបងប្អូនទាំងអស់គ្នាដូចគ្នាOK អញ្ចឹងសម្រាប់បងប្អូនដែលចង់បានកុំភ្លេចទំនាក់ទំនងមកកាន់ហាងតាមរយៈលេខទូរស័ព្ទមួយនេះOK តាមរយៈលេខទូរស័ព្ទមួយហ្នឹងបងប្អូន Telegram ក៏បានលេខ call មកក៏បានហើយសម្រាប់ Facebook គឺបងប្អូន call មកតាក់ទងមក Facebook មួយនេះOK ចាំតិចខ្ញុំបង្ហាញជូនបងប្អូនទាំងអស់គ្នាមើល OK សម្រាប់ Facebook បងប្អូនកុំភ្លេចតំណតំណងមក Facebook មួយនេះមកបងប្អូនចង់ដឹងព័ត៌មានលម្អិតគ្រាន់តែchat ប្រាប់ហាងទៅថាបងចង់បានអីវ៉ាន់ហ្នឹងអញ្ចឹងហាងនឹងថតព័ត៌មានលម្អិតឲ្យបងប្អូនទាំងអស់គ្នាមើលឈប់បងប្អូន Wi-Fi slow តិចចឹងបងប្អូន chat មក Facebook មួយនេះមកសម្រាប់ព័ត៌មានលម្អិតបងប្អូនអាច chat បន្ថែមសួរអំពីហាងទៅណាOK អញ្ចឹងសម្រាប់វីដេអូនេះគឺមានប៉ុណ្្នឹងទេយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត។